សៃគ្នាយើងថ្ងៃនេះខ្ញុំចិត្តតម្លែងពិធីធ្វើសម្លសុខភាពមួយជួយឲ្យសៃសៃយើងទៅជាក់នៅក្នុងហើយមានបងបងសៃសៃយើងដល់រដូវខ្នៅនៅក្នុងឡាំងមូនជឺកបងបងទាំងអស់គ្នាតាមដានវីដេអូមួយនេះធ្វើសម្លសុខភាពនេះហូបបានមកទាំងគ្នាហើយគ្រឿងសាំនេះខ្ញុំទិញនៅកន្លែងលក់គ្រឿងទេចិនបងបងទាំងអស់គ្នាតាមដានវីដេអូខ្ញុំទិញតាមនឹងបានមកទាំងគ្នាគ្រឿងសាំធ្វើសម្លថ្ងៃនេះខ្ញុំមានជអិនតនីជូកដបងខ្ញុំឆ្ងាវវាកាក់ជាតិចាបហើយលាងសម្អាតវាហើយឥឡូវខ្ញុំដាក់ជអិនតនីជូកចូលមួយគ្រឿងសាំចិនមុននឹងខ្ញុំចិត្តតម្លែងឲ្យបន្តនេះហើយបងប្អូនទាំងអស់គ្នាតាមដានវីដេអូខ្ញុំទិញតាមនឹងបានបន្តនេះហើយខ្ញុំដាក់ទាំងអស់គ្រឿងសាំនឹងចូលចងសម្លនឹងឆ្ងាញ់បងប្អូនទាំងអស់គ្នាកុំលេចមានកតុំក្រហមជាងនឹងបន្តនេះចាហើយខ្ញុំដាក់សកគ្រាប់ចូលតិចមួយបើគ្រាប់ហើយខ្ញុំដាក់ទឹកក្តៅចូលខ្ញុំឆ្ងាវវាពុនមកឲ្យវាចិនជីកទាំងអស់ហើយបងបងណាមួយមួយសាឡាសាត់គោរបស់អានត្រែងចូលចិត្តញ៉ាំស៊ីយោបូតថ្ងៃនេះខ្ញុំចិត្តតម្លែងពិធីធ្វើដបងបងបងតាអស់គ្នាមានបូតបងតាគ្នាបងបងតាអស់គ្នាកាត់វាតាមខ្ញុំកាត់អញ្ចឹងបងតាគ្នាចាអត់ពីចិត្តខ្ញុំហើយបងតាគ្នាមកពីមហូបនេះខ្ញុំលុកនៅហាងបងតាគ្នាសិតបូតបងបងតាអស់គ្នាកាត់វាហើយបងបងតាអស់គ្នាទៅបុកវាសិនបងតាគ្នាបុកវាអញ្ចឹងចាំតិចបងបងតាអស់គ្នាជើរបាត់ឲ្យវាអស់ទឹកបងបងតាអស់គ្នាធ្វើស៊ីយោបូតនឹងវាឆ្ងាញ់សិតបូតនឹងខ្ញុំបុកវាហើយខ្ញុំជើរបាត់ឲ្យវាអស់ទឹកហើយឥឡូវខ្ញុំរៀបចាំធ្វើសណូនៅក្នុងស៊ីយោបូតសណូនៅក្នុងស៊ីយោបូតនឹងខ្ញុំមានកតុំក្រហមស្លឹកកតុំមួយសិតជុកជីងចាំហើយខ្ញុំលាគ្រឿងទេសចូលតិចខ្ញុំមានម្សៅស៊ុបធ្វើពីបន្លែរបស់ខ្ញុំធ្វើតួម៉ារិចមួយអំពិលតិចតែមិននឹងវាមានសណូនឹងវាមានជីកឆ្ងាញ់ហើយបងប្អូនតែសណូពុតនៅហាងខ្ញុំខ្ញុំអត់មានប្រើសាច់ជុកជីងចាំទេចាខ្ញុំប្រើតែបុតអញ្ចឹងបងប្អូនណាជុងជាអត់ញ៉ាំសាច់ជុកក៏ញ៉ាំសាឡាសាច់គោរបស់ហាងខ្ញុំបានដែរអញ្ចឹងថ្ងៃនេះខ្ញុំចិត្តរំលែងសណូស៊ីយ៉បុតនឹងមានសាច់ជុកជីងចាំប៉ុន្តែបងប្អូនណាអត់ចង់ញ៉ាំសាច់ជុកបងប្អូនតាអត់គ្នាកុំដាក់សាច់ជុកចូលក៏ឆ្ងាញ់ដែរឥឡូវខ្ញុំទៅចប់ស៊ីយ៉បុតនឹងមកតាគ្នាស្លឹកណែមនឹងខ្ញុំទិញនៅកន្លែងលក់គ្រឿងទេសបងប្អូនតាអត់គ្នាទៅកន្លែងលក់គ្រឿងទេសប្រែទិញស្លឹកណែមគេលក់ឲ្យបងតាគ្នាតាមនឹងមកតាគ្នាចាហើយបងប្អូនតាគ្នាចប់តាមវីដេអូរបស់ខ្ញុំខ្ញុំចប់សមមិនមែនទេមកតាគ្នាមកពីខ្ញុំអត់សូវចាក់ចប់ដែរបងបងណាចាក់ចប់ចប់ស្អាតជាងខ្ញុំទៀតមកតាគ្នាចាអញ្ចឹងបងប្អូនតាគ្នាចប់តាមតាមនឹងទៅមកល្មមញ៉ាំកុំធំពេកកុំទុតពេកមកតាគ្នាស៊ីយ៉ពោតថ្ងៃនេះបើសិនជាបងប្អូនតាអត់គ្នាចង់ញ៉ាំវាស្រុយស្រុយបងប្អូនតាអត់គ្នាជាងវា2ដងមកតាគ្នាចាអញ្ចឹងលើកទី1បងប្អូនតាអត់គ្នាជាងវាមកល្មមកុំឲ្យវាលឿងពេកមកតាគ្នាថ្ងៃនេះខ្ញុំក៏ជាង2ដងដែរអញ្ចឹងលើកទី1ខ្ញុំជាងមកល្មមហើយខ្ញុំយកវាចេញមកតាគ្នាចាបងតាគ្នាធ្វើអញ្ចឹងចាំតិចស៊ីយ៉បងតាគ្នាញ៉ាំទៅវាស្រុយស្រុយចប់មាត់ឆ្ងាញ់មែនទេមកតាគ្នាញ៉ាំទៅអត់មានតលងទេចាហើយឥឡូវវាចអិនមកល្មមខ្ញុំយកវាចិនមកតនេះមកតនេះមើលវាបបវាអត់សូវដិតបតនេះចាវាសាប់សាប់អញ្ចឹងយើងយកចិនសិនហើយបតនេះទុកវាទៅជាតិចបតនេះជាងវាលើកទី2ចាតបតនេះអញ្ចឹងឥឡូវខ្ញុំជាងវាលើកទី2បតនេះមានមើលវាបដឹកមើលទៅតំណងគួរឲ្យយើងញ៉ាំទៅបតនេះឆ្ងាញ់ខ្លាំងតាមដានវីដេអូរបស់ខ្ញុំធ្វើតាមអត់ឲ្យបតនេះលីពេលធ្វើម្ហូបតាមខ្ញុំខូចតំណងដែរបតនេះចាអញ្ចឹងលើកទី2ខ្ញុំជាងវាហើយវាស្រុយស្រុយមើលទៅតំណងខ្ញុំយកវាចិនបតនេះស៊ីយោបតថ្ងៃនេះធ្វើលឿងមែនតើបតនេះវាជាអិនហើយមកល្មមសម្លសុភាពរបស់ខ្ញុំក៏ជាអិនហើយសម្លសុភាពថ្ងៃនេះខ្ញុំ recommend ឲ្យបងប្អូនតាអត់គ្នាញ៉ាំវាសាប់សាប់អញ្ចឹងខ្ញុំអត់មានដាក់គ្រឿងទេចូលច្រើនទេខ្ញុំមានម្សៅស៊ុបធ្វើពីបន្លែរបស់ខ្ញុំធ្វើតម្សៅស៊ុបធ្វើពីបន្លែរបស់ខ្ញុំចិត្តចិនលុកហើយបងប្អូនតាអត់គ្នាកុំលិច order សាក់ជួយជាតិមើមើបងប្អូនតាអត់គ្នាត្រូវចិត្តអត់ហើយខ្ញុំក៏ដាក់អំបិលចូលតិចអុយសម្លនឹងមកល្មមញ៉ាំមកតាគ្នាសម្លថ្ងៃនេះល្អខ្លាំងមួយសុភាពបងតាគ្នាអញ្ចឹងបងប្អូនតាគ្នាធ្វើឲ្យគ្រួសារញ៉ាំធ្វើឲ្យបាម៉ាក់ញ៉ាំក៏បានដែរបងប្អូនជូនបងបងទាំងអស់គ្នាតាមដានវីដេអូមួយនេះធ្វើបានសម្លសុភាពញ៉ាំនៅគូសាមានបងប្អូនទាំងច្រើនញ៉ាំសាឡាត់សាច់គោរបស់ហាងអានត្រែងចូលចិត្តស៊ីយ៉បុតបងប្អូនថ្ងៃនេះខ្ញុំចិត្តរំលែកវិធីធ្វើប៉ុន្តែស៊ីយ៉បុតរបស់ខ្ញុំខ្ញុំអត់មានដាក់សាច់ទេបងប្អូនចង់អត់ដាក់សាច់ក៏បានចង់ដាក់សាច់ក៏បានដែរបងប្អូនចាខ្ញុំសាក់មើលឲ្យបងប្អូនញ៉ាំវាស្រុយស្រុយយ៉ាងម៉េចបងប្អូនអឺអឺអឺជិះមកនេះវ៉ាវឆ្ងាញ់ញ៉ាំទៅវាអត់មានតលងជាប់មាត់មែនទេមកតនេះឡងថ្ងៃនេះសម្លសុខភាពបងតនេះបងណាចង់ញ៉ាំត្រជាក់នៅក្នុងចូលរើសម្លនេះបានបងនេះចាវាសាប់សាប់យកមានធន់ដឹកទេមកពីសម្លសុខភាពយកមានញ៉ាំដឹកបានបងតនេះប៉ុន្តែវាឈ្ងុយវាល្វិញតិចចាំបងនេះតាមខ្ញុំនេះឆ្ងាញ់បងតនេះវាឆ្ងាញ់ប៉ុន្តែអត់ដឹងត្រូវចិត្តមួយបងតនេះនៅខ្មែរយើងអត់ធានាជូនញ៉ាំទៅត្រជាក់ក្នុងចាអានឹងហ៊ានធានាជូនណា ចាបងប្អូនវីដេអូថ្ងៃនេះរបស់ខ្ញុំមានតែប៉ុណ្្នឹងបងប្អូនចាអរគុណបងប្អូនតាមដានវីដេអូរបស់ខ្ញុំមានអីខុសត្រូវខ្ញុំសូមអភ័យទោសមុនបងប្អូនចាសូមជម្រាបលាបាយបាយបងប្អូន។